nó nằm mày ôi kịp có គោរពជំរាបសួរហើយក៏សួស្តីកាន់ទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបជាមួយនឹងខ្ញុំបាទវុធីទៀតហើយមួយរយៈនេះមកលេងផ្ទះនៅខ្មែរក្រមក៏រៀងយូរថ្ងៃហើយដែរក៏ដាច់លុយអត់មានលុយទៅព្រៃវិញអញ្ចឹងហើយថ្ងៃនេះខ្ញុំបាទក៏សម្រេចថានាំមិត្តភ័ក្តិទៅដើររកចាប់ក្តាមស្រែតាមអូដើម្បីយកទៅលក់ដើម្បីមានលុយធ្វើជាថវិកាទៅព្រៃបន្តទៀតឥឡូវមិនអោយខាតពេលវេលាយូរខ្ញុំក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាតាមខ្ញុំទៅទស្សនាសកម្មភាពវីដេអូពេញទាំងអស់គ្នាបាទមុននឹងចេញដំណើរខ្ញុំក៏មកយកអាស៊ូខ្ញុំនៅកន្លែងគ្រូពេទ្យព្យាបាលម៉ូតូហើយតម្រាំតែនឹងបានយកគ្នាមកព្យាបាលនឹងអស់រយៈពេល3ឆ្នាំហើយបងប្អូនបាទជិះគ្នាតម្រាំតែយកបានមកព្យាបាលនឹងហើយព្យាបាលម្ដងនេះអស់ឡើង400000សង្ឃឹមថាជិះបាន3ឆ្នាំទៀតទៅចុះបងប្អូនបាទហើយមុននឹងពេលចេញដំណើរគ្រាន់តែមកផ្ទះបងប្រុសប្រុងតែខ្ចីក្បាលគោមគាត់ដើម្បីយកទៅឆ្លុះកែបឆ្លុះកែបច្រឡំបងប្អូនបាទឆ្លុះក្តាមនឹងជួបពស់មួយបងប្អូនហើយគ្រាន់តែដើរមកផ្ទះគាត់ឈឺនោមមកផ្លែតកាវឆាយមួយបាត់ហើយបងប្អូនពស់ប្រេងប្រហែលជា4ខាំទៅកន្លះគីឡូហើយនឹងហើយពស់ប្រេងយើងមើលទៅអញ្ចឹងទេពុកម៉ែបងប្អូនបាទមើលទៅឃើញថាគួរឲ្យខ្លាចប៉ុន្តែតាមពិតពស់នេះវាអត់ចេះចឹកទេហើយវាក៏អត់មានពឹសដែរបងប្អូនបាទក៏មិនដែលឮថាបងប្អូនណាក៏ថាពស់ប្រេងវាចឹកឬក៏ខាំទេហើយបន្ទាប់ពីបានពស់មួយទៅក៏នាំមិត្តភ័ក្តិរៀបចំចេញដំណើរទៅដើររកចាប់ក្តាមបងប្អូនបាទហើយមកដល់កន្លែងផ្ទះនេះឡើងស្ងាត់ឈឹងផ្ទះគេអត់នៅទេឮថាផ្ទះហ្នឹងគេថាខ្មោចលងសាណាបងប្អូនបាទគេធ្លាប់មកជួលនៅតែនៅអត់បានហើយគ្រាន់តែចេញមកផ្លែតបងប្អូនហើយជួបពស់ឡាប់កែបឡើងប្រប៉ុនមេជើងបាទហើយខ្ញុំអត់ចាប់វាទេមិត្តភ័ក្តិខ្ញុំវាមិនអស់ចិត្តវាលើកមកមើលវាថាពស់អីធំអត់ពួកអីយើងដើរចាប់ក្តាមទៅក៏ខ្ជិលចាប់ពស់ទៅក៏សម្រេចថាលែងវាចោលទៅហើយគ្រាន់តែដើរមកដល់មុខមកផ្លែតដើរទៅក៏បានម្នាក់ប្រហែលជា1គីឡូជាង2គីឡូដែរចំពោះក្តាមស្រែនេះយើងអត់ពិបាករកប្រហែលទេបងប្អូនបាទយើងដើរតាមអូចប់ពីមួយកន្លែងទៅមួយកន្លែងទៅហើយយើងចេះតែបន្តដំណើរចេញទៅដើររកចាប់តាមអូអស់ពីមួយកន្លែងទៅមួយកន្លែងហើយមកដល់កន្លែងនេះបងប្អូនហើយបាទនិយាយពីថាផ្លូវចាញ់អីផ្លូវចូលព្រៃបងប្អូនហើយផ្លូវមិនដែលមានអ្នកជិះផ្លូវឡើងក៏ទ្រុបហើយផុកក៏ជ្រៅទៀតនិយាយរួមទៅគឺគេចមិនផុតពីផ្លូវពិបាកម្ដងបងប្អូនបាទទៅណាក៏ជួបផ្លូវពិបាកទៅព្រៃក៏ជួបផ្លូវពិបាកមកស្រុកមកស្រែផ្លូវជិតភូមិក៏នៅតែប៉ះផ្លូវពិបាកទៀតបងប្អូនបាទអញ្ចឹងហើយបានថាការយើងដើររលុយគឺវាមិនងាយទេតម្រាំតែនឹងបានលុយនឹងយើងព្យាយាមនឹងតស៊ូមែនតែនតម្រាំតែនឹងបានលុយហើយមកដល់ចំណុចកន្លែងខាងមុខនេះបងប្អូនឲ្យក្តាមស្រែចាប់ផ្ដើមសម្បូរមែនតែនបាទលូកចាប់និយាយរួមទៅខ្លាចតែគេដាក់ថ្នាំដាក់អីទេបើគេមិនដាក់ថ្នាំនេះយើងចាប់យ៉ាងណាក៏វានៅតែមិនពីនៅតែមិនអស់ពូជដែរហើយដើរមកដល់មុខមិនដឹងថាអ្នកណាទេស្ទូចយ៉ាងម៉េចទុកឲ្យស្ទូចនឹងធ្លាក់មកនៅនឹងទឹកនឹងទៅហើយនិយាយថាផ្លូវដើរយើងនេះបងប្អូនបាទលូនក្រាបវាតាមនឹងទម្រាំតែនឹងចេញរួចកន្លែងខ្លះទៅក៏លូនខ្លាំងមែនតើហើយយើងដើរចាប់ប្រហែលជាដល់ម៉ោង2 10បងប្អូនបាទបានប្រហែលជា10គីឡូជាងហើយផ្លូវបងប្អូនអើយនេះមិនថាផ្លូវទៅចាប់ក្តាម3ដើរផ្លូវប្រហែលម៉ាច់នឹងទុកអស់ហើយហើយក៏សូមណែនាំសាប៊ូក្លិនកាន់ទៅដល់ពុកម៉ែបងប្អូនកំពុងតែមើលសាប៊ូក្លិនសម្រាប់សក់អង្កែបរោះជួយថែរក្សាសុខភាពសក់និងស្បែកក្បាលអាចកម្ចាត់អង្កែយ៉ាងមានប្រសិទ្ធភាពធ្វើសក់ស្រស់ស្អាតនិងរឹងមាំផ្ដល់ភាពត្រជាក់ពីសារធាតុម៉ង់តុលដើម្បីកាត់បន្ថយការរលាកស្បែកក្បាលនិងស្រស់ស្រាយហើយក៏បានផលិតពីស្នាដៃកូនខ្មែរផងដែរចំពោះខ្ញុំជាមួយនឹងក្រុមការងារអាសាដើរព្រៃលមាស់ក្បាលកាត់អង្កែដល់ពេលប្រើទៅឃើញថាមានប្រសិទ្ធភាពល្អមែនតើបងប្អូនបាទអញ្ចឹងហើយខ្ញុំបាទប្រើផ្ទាល់ហើយឃើញថាល្អបានខ្ញុំណែនាំទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយគាំទ្រស្នាដៃកូនខ្មែរយើងឲ្យបានច្រើនឡើងផងបាទអូយគៀបដល់ក៏សំ
ได้จับปีมากระไลน์โตเติมมากระไลน์ก็เติมมืดเพียย่อมจับบันจรานบงปูนบ่าย่อมจับบันติเตบ่ย่อมมาโวลแต่หนึ่งถวยกามราแม่นบงปูนบ่ามาดอลมุกนี่มันเติมแต่กระดามที่จับบันตั้งไตรติดบงปูนบ่าเวียนเนอตามตึกจังตึกทลายยังมือเคยเป็นคอนแต่ทายย่อมอัดโยเวเตปไอปบ่ายังด่าเตยจมูกนึงกระดามนึงกระดามเวกีบตุตีเอาให้จังก็สำไรทลายเวตะวินจอให้ดามาดอลมุกนี่บงปูนบ่าจูบปูเตียดให้ปูนี่เนอคางสรกย่อมแกหาถาปูตักมันดังถาคางบงปูนให้ถาปูไอเตให้ฮอตเฮลให้ได้บงปูนบ่ายุบเชลมันแต่มาดอลนี่เคยเปิดเกตก็ลุยไก่มันเนี่ยมากองปีกองโฮบเตอร์บ่มาจ้าเกมอเตอร์ก็ปรับตามตนาเติมดังเธอไม่เตะบงปูนบ่าเคลียนมันแต่ในยุบเชลโฮบรุยเตอร์ก็ปโตตนาใจมาดอลมุกบานเตียงแกบเตียงกระดามเตียดให้มืดเพียยมเนาะมันดังถาเตอร์ข้างหน้าเตะบงปูนบ่ายังดาวใบคเนตำรอมแต่หนึ่งบานมาจุ่มคเนจำคเนจิตปีเมาบงปูนบ่าให้กระดามบ่ยังบานปนิบงปูนเลยจับมายุบจิตตอดเพลยบานปนึงโยเวมาจะโจนึงสบายให้จะปูกระดามนี่ยังจะโจนึงสบายยังรึดจงเวียนายบันเวียอดงอบบงปูนบ่าแต่ยังจองทูนังวิมุกตะเก็บคเนงอบเป็นนังบงปูนบ่าให้ยังโยตะลุนังเกกัดกะโลเตียดให้ไม่จิตเพลก็นอมคเนโยกระดามตะลุเมามาดอกกระไลเกนี่มองบุญบุญในตีบงปูนบ่าในกระไลซาตะเกก็กรอกปีเปลือมาลุโดให้ปุยมนี่มันตอนบานเด็กติดนาเตให้กระดามบ่ยังจองรึดนายละออนจังโดเชียปุกไม้บงปูนบานเคยบ่าจะเมาเกิดเมียนงอบเตรูตังอให้สรบเตมายุบในปุยมจับมายุบต่อพลือบานมาเพย์ใบกะโลเมื่อตะคืนจรานมันแตนบงปูนบ่าให้ยังลุเตบานลอย60,000ดงสมา110,000ลอยขมายจังมายุบต่อพลือปุยมบานมันเนี่ย50,000ได้ลุกระดามรวยเตก็นอมคเนมาดากาแฟมันเนี่ยมาแก้วให้ติงชนาวทรงสำนางเตกระโลบานเตอบันทูเทียงเกกับมอยฮอตเปให้จะพูดสกรรมพิวิโตขยำบาทไงนี่ก็เชียนมาดอตีเป็นชอบได้ปุกไม้บงปูนบ่าบายบายปุกไม้บงปูนต่อคเนบาทจูบคเนเนสกรรมพิวิโตกราวต่อคเน